សួស្ដីអ្នកទាំងអស់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកថតអាផ្លែដែលខ្ញុំថតកាលថ្ងៃមុនឲ្យមើលទៀតហើយនេះឥឡូវច្រើនណាស់អាហ្នឹងគេហៅថាមាក់មួងហៅម្នាយហោហើយមួយខ្ញុំភ្លក់វាឲ្យថាវាមានរសជាតិមិនក្បាលវាស្អាតណាស់ដូចផ្កាយចឹងហើយពណ៌របស់វាគឺផ្កាឈូកលីសចឹងណាជូរប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំមកជូរនេះជ្រក់ជាមួយអំបិលតេបានឆ្ងាញ់អត់អីគាត់ថាបើសិនយើងហូបតេចឹងវាជូរវាជូរចឹងណាហើយបើសិនអាផ្លែនឹងវាស្អាតហើយចូលចិត្តដាំមកធន់នៅទៅនឹងហើយវាសម្បូរដាំឈើនេះមើលសុំឲ្យដាំត្រប់ក៏មានណាដាំមកតេដាំដល់ហងនេះចឹងទៅហើយមានទាំងតាំងដាំញោមសល់ហើយឥឡូវនេះអើយផ្លែទៀបពងចេញចេញផ្លែហើយចាស់ចាស់ទៀតទៀបមានផ្លែ4 5ដើមឥឡូវខ្ញុំមើលដើមនេះផ្លែច្រើនជាងគេផ្លែទៀបទៀបហ្នឹងមកបាច់ឲ្យបាច់មុនគេហ្មងតែបើចេះថាខ្ញុំមិនមានដើមទេពូមិនមានដើមទេម្កាក់ក៏មានដែរម្កាក់អូអាកមានតែពីកានតែផ្លែមានដើមតាំងពីដើមក្រូចតែសំខាន់នៅក្រោយនោះរៀងស្ដុកហើយវាសម្បូរមុខចឹងណាហើយក៏ដាំតំណាំអីផ្សេងផ្សេងទុកទៅទុកក្រាន់លម្អហើយហូបលេងអញ្ចឹងដូចផ្លែនេះចឹងនេះតែផ្លែនេះបើផ្ទះនឹងសម្បូរអ្នកចូលចិត្តហូបមកជូរវាអស់យូរហើយប៉ុន្តែអត់មានតែគេសើចចំណូលមកជូរទេដូចថ្ងៃបងប្អូនហូបមួយមើលតែបានអានេះទៅវាចាស់ទៅវាពណ៌តែទុកសោះហើយបងអនុចាស់ខ្លាំងវាទុំឬក៏មិនខ្ញុំអត់ដឹងឯងពណ៌ទៅជាស្វាយវិញថតដល់អត់វិញពណ៌ស្វាយនិយាយទៅដល់ហ្នឹងវាកំណាំច្រើនវីដេអូមានតែប៉ុណ្្នឹងឯងអរគុណអ្នកនរគ្នាបាយបាយ